ហើយកម្មវិធីរីត្រីសំណប់ចិត្តដែលយើងតែធ្វើការចាប់ផ្សាយនាពេលកន្លងមកគឺយើងធ្វើការចាប់ផ្សាយតែក្នុងបណ្ដាញទូរទស្សន៍កម្មវិធីរីត្រីសំណប់ចិត្ត1និងទីអន្តរជាតិចា៎ ចំណែកឯស៊ីធីអិនគឺចាប់ពីម៉ោង8ដល់ម៉ោង8:30នាទីយប់ហើយកម្មវិធីរីត្រីសំណប់ចិត្តក៏សូមការខន្តីអភ័យទោសពីសំណាក់បងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់ដែលយើងខ្ញុំធ្វើការផ្អាកនៅការចាប់ផ្សាយនៅដំណើររឿងប្តីសម័យទំនើបប៉ុន្តែមកថ្មីទេដំណើររឿងប្តីសម័យទំនើបនឹងវិលមកជួបលោកអ្នកនាពេលឆាប់ៗខាងមុខនេះដូច្នេះសូមលោកស្រីនិកញ្ញាកុំភ្លេចចងចាំតាមដានទស្សនានៅភាគបន្តលោកអ្នកជាទីគោរពរាប់អានដំណើររឿងដែ
ដែលមានចំណងជើងថាច័ន្ទសង្វាបុប្ផាភួងនេះខ្ញុំជឿជាក់ថានេះគឺជាចំណៃអារម្មណ៍និងជាការផ្លាច់ផ្នែកថ្មីមួយសម្រាប់ប្រិមត្តទូរទស្សនិកជន ហើយការចូលរួមសម្ដែងល្ខោនបាសាក់នេះគឺមានការចូលរួមសម្ដែងពីតារាដ៏ល្បីល្បីជាច្រើននិងពិធីកបពីករណីប្រចាំបណ្ដាញទូរទស្សន៍កម្ពុជាCTN រួមមានលោកដួងសុគីលោកវីអេជីអ្នកខ្ញុំថលក្ខណាកញ្ញាជីជីនិងតារាសម្ដែងគឺកញ្ញាបេប៊ីតាមបាយក្បាលលោកស្រីនិងកញ្ញាតន្ទឹងរងចាំយូរនៅការទស្សនានៅល្ខោនបាសាក់សូមអញ្ជើញលោកអ្នកទស្សនាដល់រីនិងចូលរួមជាមួយនឹងខ្ញុំទាំងអស់គ្នាតាមរយៈទស្សនាល្ខោនបាសាក់រឿងច័ន្ទសង្
Oh,
ខ្ញុំបំរើការនៅក្នុងព្រះបរមរាជវាំងច្រើនឆ្នាំកន្លងផុតមកហើយអស់អាណាប្រជារាស្ត្រទាំងអស់តែងតែមានសេចក្តីសុខណាស់ទីបំផុតនៅពេលនេះអស់អាណាប្រជារាស្ត្រទាំងអស់ក៏នាំគ្នាគ្រាបំរុងនឹងចាក់ចេញអំពីទឹកដីបរិយនគរទៀតផង
ខ្ញុំទៅតែយករឿងអត់ទាំងនេះយកទូថ្វាយប្រកាសណាព្រះអង្គជាម្ចាស់សិន ហេ ប្រពងឯង ជាមេតតទី2ប្រចាំនៅក្នុងព្រះបរមរាជវាំង ធ្វើការបម្រើដល់ព្រះអាករណាអង្គជាម្ចាស់ជីវិតដំណកលើត្បូង ជាមេតតទី2ប្រចាំនៅក្នុងព្រះបរមរាជវាំងធ្វើការបម្រើដល់ប្រកាសណាអង្គជាម្ចាស់ជីវិតតម្កល់លើត្បូងព្រះអង្គបានដាក់រាជបញ្ជីឲ្យខ្ញុំធ្វើដំណើរទៅតាមជនបទស្រុកស្រែចំការមើលអស់នៃអាណាប្រជានារីតែទីបំផុតគួរឲ្យអាណោចអធំខ្លាំងណាស់ក្រឡេកទៅមើលអស់អាណាប្រជានារីជាច្រើនគ្រួសារត្រូវខ្ចោលភ្ជួរបោកបោកឲ្យលំផ្ទះអស់ជាច្រើនខ្នងគោក៏បីចេះតែងាប់ជាបន្តបន្ទាប់មិនដឹងជាមានហេតុការណ៍អ្វីកើតឡើងទេមិនបាន
Reatrey.